មកប្រឆាំងភាពចាស់ដែលល្អបំផុតសម្រាប់ជួយបន្តឹងស្បែកបំបត្តិស្នាមជ្រីជ្រួញបំបត្តិមុនព្យាបាលមុខសរសៃក្រហមកាត់បន្ថយសារធាតុពណ៌និងបង្រួមរនញើសធ្វើឲ្យស្បែកសម៉ត់ភ្លឺថ្លាក្មេងជាងវ័យក្នុងរយៈពេលខ្លីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាត្រសក់ចំនួន1ផ្លែឥឡូវនេះយើងចាប់ផ្ដើមឆូតត្រសក់ជួយការពារការកាត់មុនកាត់បន្ថយជាតិពណ៌លើស្បែកនិងកាត់បន្ថយភាពជ្រីជ្រួញបន្ទាប់មកទៀតត្រង់យកទឹកហើយយើងត្រូវការទឹកបាយចំនួន4ស្លាបព្រាបាយបងប្អូនអាចដាក់ទឹកដោះគោចំនួនទឹកបាយក៏បានដែរទឹកបាយព្យាបាលមុខមុនស្នាមអិចខ្មៅកាត់បន្ថយជាប់មុខធ្វើឲ្យមុខសភ្លឺថ្លានិងបន្តឹងស្បែកមុខហើយបងប្អូនត្រូវការចាប្រទាលកន្ទុយក្រពើស្រស់ប្រហែល3ស្លាបព្រាបាយចាប្រទាលកន្ទុយក្រពើជួយផ្ដោះសំណើមដល់ស្បែកព្យាបាលមុខមុនបំបត្តិភាពជ្រីជ្រួញនិងបង្កើនភាពយឺតនៃស្បែកមកទៀតនោះគឺម្សៅពោតឬម្សៅឆាចំនួន1ស្លាបព្រាបាយសូមកូររហូតទាល់តែវារលាយអស់រួចហើយយកល្បាយនេះទៅចម្អិនដោយបើកភ្លើងតិចបន្តកូររហូតទាល់តែបងប្អូនទទួលបានសាច់ល្បាយដែលខាប់ល្មមបន្តមកបិទភ្លើងរួចហើយទុកឲ្យត្រជាក់បន្ទាប់មកដាក់ប្រេងអូលីវចំនួន1ស្លាបព្រាកាហ្វេបងប្អូនអាចដាក់ប្រេងដូងឬវីតាមីន E ជំនួសក៏បានដែរសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អម៉ាស់ត្រសក់របស់យើងគឺបានរួចរាល់សូមបងប្អូនចាក់ម៉ាស់នេះចូលទៅក្នុងខ្លោងហើយរក្សាទុកនៅក្នុងទូទឹកកកនិងអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃលាបថ្នមនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចទុកចោលរយៈពេល30នាទីឬរហូតដល់ស្ងួតល្អបន្ទាប់មកសូមម៉ាស្សាថ្នមរួចលាងជម្រះចេញភ្លេចលាបឡេផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះជារៀងរាល់យប់មុនពេលចូលគេងផ្ទៃមុខរបស់បងប្អូននឹងចាប់ផ្ដើមមើលទៅក្មេងជាងវ័យភ្លឺថ្លាតាំងណែនភាពជ្រីជ្រួញនិងជាតិពណ៌នៅលើស្បែកនឹងថយចុះពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំប្រកាសថាបងប្អូននឹងឃើញផ្លាយតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលា